កំពូលអ្នកចម្បាំងគុនខ្មែរគូពិសេសទី7គឺជាគូដណ្ដើមនឹងការពារពានមាសទឹកទី1បាទឥឡូវនេះយើងមកទស្សនាការប្រកួតគូពិសេសដណ្ដើមនឹងការពារពានមាសបង្គោលក្រហមហាន់2បង្គោលខៀវអ្នកលេងកំភ្លើងភ្លួវ៉ាន់បឿនកាប់ជើងគោលមួយវ៉ាន់បឿនតក់គោលផ្លូវមួយភឹងអាយ៉ាលោកឆ្វេងលោកស្ដាប់កាប់គោលផ្លូវរបស់វ៉ាន់បឿនសងទៅវិញលោកឆ្វេងស្ដាប់របស់ហាន់2អ្នកលេងមុខស្រស់វ៉ាន់បឿនកំពុងតែសម្លឹងមើលសើច្បងណាតតឆ្វេងមួយរបស់ហាន់2សុំទោសសើច្បងអត់មានអចេតនាទេវ៉ាន់បឿនលោកឆ្វេងស្ដាប់ឆ្វេងស្ដាំរបស់ហាន់2វ៉ាន់បឿនសម្លឹងមើលសម្លឹងមើលកាប់តឡាច់មួយជើងឆ្វេងជើងស្ដាំចលូតក់ជើងឆ្វេងរបស់វ៉ាន់បឿនតក់កៅផ្លូវរបស់វ៉ាន់បឿនតក់ជើងក្រោយរបស់ហាន់2សងវិញលោកឆ្វេងរបស់ហាន់2ធាក់តុបរបស់ហាន់2កាប់តឡាច់មួយរបស់វ៉ាន់បឿនធាក់តុបរបស់វ៉ាន់បឿនប៉ៅតម្រុញវ៉ាន់បឿនកំពុងសម្លឹងធាក់តុបរបស់ហាន់2កៅឆ្វេងរបស់ហាន់2មួយមួយ5ទឹកកំពុងតែសម្លឹងមើលចលោរបស់ហាន់2កាប់ជើងក្រោយរបស់ហាន់2ទឹកសោឆ្វេងរបស់វ៉ាន់បឿនវិញចលោលោកឆ្វេងរបស់ហាន់2កាប់ចូលមួយរបស់ហាន់2វ៉ាន់បឿនអត់អីទេកាប់គោលមួយរបស់ហាន់2បោះចង្គង់មួយរបស់វ៉ាន់បឿនសងទៅវិញលោកស្ដាំរបស់វ៉ាន់បឿនខៅមួយលោកឆ្វេងរបស់ហាន់2លោកឆ្វេងស្អាតរបស់ហាន់2អាយ៉ាលោកឆ្វេងតេះមួយតតឆ្វេងមួយក្វិនវឿនពីរតង់កាប់មួយខលោកឆ្វេងរបស់ហាន់2កាប់គល់ផ្លូវតេះតេះរបស់វ៉ាន់វឿនតក់កាប់តឡាចមួយរបស់វ៉ាន់វឿនលោកឆ្វេងស្ដាំរបស់ហាន់2ចលោចលោចលោធាក់របស់វ៉ាន់វឿនខៅឆ្វេងបោះជើងជង្គង់ទៅមួយរបស់ហាន់2លោកស្ដាំរបស់វ៉ាន់វឿនចាប់គ្រាអត់អីទេគូនេះអត់អោបទេអត់ស្រឡាញ់គ្នាទេលោកឆ្វេងរបស់ហាន់2បោះជង្គង់របស់ហាន់2លោកស្ដាំមួយទៀតលោកឆ្វេងរបស់ហាន់2មួយទៀតចាប់គ្រាបោះជង្គង់មួយរបស់វ៉ាន់វឿនលៀនដាក់ថ្លៃអត់បញ្ហាចលោចលោបោះកាប់ជើងមួយរបស់ហាន់2ចលោរបស់វ៉ាន់វឿនអត់ចេញច្បាប់ទេធាក់ទប់របស់វ៉ាន់វឿនមួយចំពោះទឹករបស់ហាន់2វ៉ាន់វឿនកំពុងតែសម្លឹងមើលលោកឆ្វេងដែលរិចចំក្តារមុខមួយលោកឆ្វេងមួយទៀតរបស់វ៉ាន់វឿនតកគោលផ្លូវមួយរបស់វ៉ាន់វឿនមួយទៀតធាក់ទប់របស់វ៉ាន់វឿនហាន់2ចុះបោះជង្គង់មួយអីចាស់ឆ្ងាញ់ណាតក់ឆ្វេងមួយរបស់ហាន់2ចលោចលោចលោរបស់វ៉ាន់វឿនគាត់តក់កាប់គោលជួយមេលោកឆ្វេងស្ដាំរបស់ហាន់2លោកឆ្វេងរបស់វ៉ាន់2មួកក្បាលមកអីទេសច្បងបងអាចកំដរបងបានចាប់ជើងចាប់បែងពីងកាប់កែងមួយរបស់វ៉ាន់វឿនអូហូលោកឆ្វេងរបស់ហាន់2លោកឆ្វេងរបស់ហាន់2លោកឆ្វេងរបស់វ៉ាន់វឿនដែលរិចទៅហើយតបតេះតេះរបស់ហាន់2កាប់គោលផ្លូវកាប់សងវិញរបស់វ៉ាន់វឿនអាយ៉ាចប់ទឹកទី1ទឹកទី2បាទឥឡូវនេះយើងមកទស្សនាទឹកទី2អ្នកលេងកម្លាំងភ្លួវ៉ាន់វឿនមកកូខៀវហាន់2អ្នកលេងមុខសលោកឆ្វេងស្ដាំរបស់ហាន់2លោកឆ្វេងរបស់វ៉ាន់វឿនលោកតេះដែលរិចទៅកាប់គោលផ្លូវកាប់សងរបស់វ៉ាន់វឿនវិញកត់ចានមួយរបស់វ៉ាន់វឿនទៀតធាក់ទុករបស់វឿនលោកឆ្វេងស្ដាំបោះជង្គង់មួយរបស់ហាន់2អីចូលលោកខៅឆ្វេងតុកស្ដាំរបស់ហាន់2ចាប់គ្រាជាប់លោកដែលឆ្វេងចាប់គល់ផ្លូវខៅស្ដាំរបស់វ៉ាន់វឿនលោកឆ្វេងហាន់2សមួយ2បោះកែងមួយរបស់វ៉ាន់របស់ហាន់2ជង្គង់របស់ហាន់2ចាប់គ្រាបោកសុច្បងលោកអូអូហូយលឹករលឹកចំណាប់លឿនដូចគ្នាអញ្ញាកដាលបន្តការប្រកួតទៀតធាក់ទប់របស់វ៉ាន់វឿនជង្គង់បោះរបស់ហាន់2ចាប់គ្រាជាប់គ្រាជាប់គ្រាគ្រាចេញណាចេញមុនចាប់គ្រាជង្គង់របស់វ៉ាន់វឿនអត់ចំទេហាន់2ដែលឆ្វេងខៅស្ដាយឆ្វេងស្ដាំធាក់ទប់ជាប់តតឆ្វេងខៅស្ដាំរបស់វ៉ាន់វឿនចលោលុកដែលឆ្វេងរបស់ហាន់2លុករបស់វ៉ាន់វឿនវិញចាប់គ្រាជាប់គ្រាអើយអ្នកណាចេញជង្គង់មុនចាប់គ្រាគ្រាគ្រាកែងរូបរបស់វ៉ាន់វឿនជង្គង់របស់ហាន់2ជង្គង់របស់វ៉ាន់វឿនវិញអូហូយមានទៅមានមកលោកគ្រូលឹកចំណាប់បរុញកីឡាករទាំងពីរបន្តការប្រកួតទៅមុខទៀតធាក់ទប់របស់ហាន់2ចាប់ជើងអីជង្គង់មួយអូហូយវ៉ាន់វឿនឆ្ងាញ់ណាលោកឆ្វេងស្ដាំរបស់ហាន់2កៅឆ្វេងស្ដាំរបស់ហាន់2បុកជង្គង់របស់វ៉ាន់វឿនចាប់គ្រាជាប់គ្រាចាប់ជង្គង់កែងរបស់វ៉ាន់វឿនជង្គង់របស់ហាន់2កូនផ្លូវ ជង្គង់របស់វ៉ាន់វឿនសងជង្គង់របស់ហាន់ពីជង្គង់ហាន់ពីទៀតជង្គង់រលអត់បញ្ហាសើច្បងថាអត់បញ្ហាទេបងលេងមកបនកែងមួយលូកឆ្វេងស្ដាំរបស់ហាន់ពីតរិចឆ្វេងរបស់ហាន់ពីធាក់ទប់របស់វ៉ាន់វឿនបោះជង្គង់ចូលគូទឹកមួយសងវិញរបស់ហាន់ពីចាប់គ្រាជាប់គ្រាគ្រាជង្គង់របស់ហាន់ពីជង្គង់របស់ហាន់ពីជង្គង់វ៉ាន់វឿនសងវិញលោកគ្រូលឹកចំណាប់ផ្ទះកលាកងតពូជេសិនវាយតាំងពីទឹកមួយមកបោះជង្គង់របស់ហាន់ពីលូកស្ដាំមួយរបស់ហាន់ពីលូកឆ្វេងមួយទៀតបោះជង្គង់មួយទៀតជង្គង់មួយទៀតពូទឹករបស់ហាន់ពីណែនណាចាប់គ្រាចំសងវិញរបស់វ៉ាន់វឿនវ៉ាន់វឿនកែងមួយរបស់វ៉ាន់វឿនមួយទៀតអូហូយបាទមានទៅមានមកទៅច្បងលូកឆ្វេងស្ដាំរបស់ហាន់ពីចាប់ចំគ្រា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 លោកគ្រូអញ្ញាកដាច់ចាប់ញែកកីឡាករទាំងពីរចលខៅឆ្វេងរបស់ហាន់ពីលូកឆ្វេងស្អាតរបស់វ៉ាន់វឿនបោះជង្គង់ចូលមួយទឹកវិញរបស់វ៉ាន់វឿនជង្គង់របស់ហាន់ពីសងវិញណែនណែនដូចគ្នាជង្គង់ចាប់គ្រាជង្គង់របស់វ៉ាន់វឿនអ្នកលេខកំផ្លូវភ្លោះជាមួយនឹងបាទមុខស្រស់ហាន់ពីដែលជួយស្អាតមួយពីបោះជង្គង់ចូលមួយរបស់ហាន់ពីទៀតចាប់ដៅជង្គង់មួយរបស់វ៉ាន់វឿនគ្រាគ្រាគ្រាជង្គង់របស់ហាន់ពីជង្គង់សរបស់វ៉ាន់វឿនមានទៅមានមកមានជង្គង់មានកែងមានកណ្ដាប់ដៃម៉ាក់កាប្លេចាប់ទឹកទី2ទឹកទី3ទឹកទី3 round 3វ៉ាន់វឿនអ្នកមកដដើមម្ចាស់ពៀនពេជ្រគ្រាលាក់មុខហាន់ពីដូតបោះជង្គង់ពេញណាពីហាន់ពីបោះជង្គង់ស្ដាំមកវិញបដោកណ្ដាប់ដៃណាចូលទៅគៀបដោកណ្ដាប់ដៃឆ្វេងពីហាន់ពីចောက်មកទាត់ជើងក្រោមផុតវ៉ាន់វឿនកាប់ចាស្ដាំពីវ៉ាន់វឿនវ៉ាន់វឿនដើរចូលលោកអាស្រាមមកពីហាន់ពីលោកចុកកែងពីវ៉ាន់វឿនបោះជង្គង់ស្ដាំពីវ៉ាន់វឿនកែងពីវ៉ាន់វឿនកែងសងមួយយ៉ាងម៉េចហើយលោកអាឆ្វេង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 ស្ដាំឆ្វេងស្ដាំបោះជង្គង់ចូលគ្រាគ្រាបោះជង្គង់ស្ដាំមកមួយទៀតពីហាន់ពីក្រោយរំដោះខ្លួនអូយមានទៅមានមកដើរចូលចូលទៅបដូរហើយបោះជង្គង់ឆ្វេងពីវ៉ាន់វឿនជង្គង់ពីហាន់ពីឆ្វេងស្ដាំឆ្វេងស្ដាំបដូរកណ្ដាប់ដៃមកមួយពីហាន់ពីវ៉ាន់វឿនចូលទៅគៀចូលទៅគៀចូលទៅគៀបោកអោមកជុំកោងជុំកោងបោះជង្គង់ពីហាន់ពីនិយាយចាក់ជង្គង់ជង្គង់មកមួយទៀតពីហាន់ពីបាទលោកអញ្ញាកដាលញៀចេញអីយយមកដល់ទឹក3ហើយណាកែងពីវ៉ាន់វឿនបោះជង្គង់ស្រាប់ពីវ៉ាន់វឿនទៀតអូយក្បាច់មួយយ៉ាងម្នាក់កែងពីហាន់ពីជង្គង់ពីវ៉ាន់វឿនជង្គង់ពីហាន់ពីជង្គង់ពីហាន់ពីចូលទៅទៀតជង្គង់ទៅទៀតជង្គង់ទៀតជង្គង់ទៀតជង្គង់ទៀតអូយប្រមាណជង្គង់ជង្គង់ពីហាន់ពីទៀតអូយយជង្គង់ប្រមាណជង្គង់នេះបាទវ៉ាន់វឿននៅដដែលចូលដដែលចូលទៅកែងទៅទៀតចូលទៅគ្រាគ្រាជង្គង់ទាញឡើងបោះជង្គង់ទាញវាយមកបដូរកន្លែងនេះជង្គង់ពីវ៉ាន់វឿននៅដដែលចូលពេលវេលានៅសល់1នាទីនិង20ទៀតទៅទៀតហើយបោះជង្គង់ពីវ៉ាន់វឿនលោកកណ្ដាប់ដៃពីហាន់ពីជង្គង់ពីវ៉ាន់វឿនជង្គង់ពីហាន់ពីជង្គង់វ៉ាន់វឿនជង្គង់ហាន់ពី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 លោកអញ្ញាកដាញេចេញបាទពេលវេលាសល់តែ1នាទីទៀតទេបាទចូលមកកណ្ដាលទេឱកាសបាទចូលទៅចូលទៅលោកអាស្រាមមកមួយពីបោះជង្គង់ជង្គង់ពីវ៉ាន់វឿនកែងពីវ៉ាន់វឿនកាច់បដួលបាទនេះទៅបាទជង្គង់នេះបាទអត់បញ្ហាទេអត់ត្រូវពេញទេវ៉ាន់វឿនដើរចូលទៀតចិត្តជាកីឡាករបោះជង្គង់ស្ដាំពីហាន់ពីជង្គង់ឆ្វេងពីវ៉ាន់វឿនទៀតកាច់បដួលពីហាន់ពីនៅតែញាក់ដើរចូលលោកអាស្ដាំពីហាន់ពីបោះជង្គង់ស្ដាំពីហាន់ពីរីទាត់ជើងក្រៅពីបោះជង្គង់ពីវ៉ាន់វឿនជង្គង់ពីហាន់ពីកែងបោះជង្គង់ពីវ៉ាន់វឿនជង្គង់វ៉ាន់វឿនទៀតទល់ជង្គង់ជាប់ទល់កាន់ជាប់ធ្វើអីអត់ទាន់ចេញទេលោកកញ្ញាកដាញេចេញអាយ៉ាចិត្តផុតមកទឹកទៀតហើយចិត្តផុតមកទឹកទៀតហើយតាណែយ៉ាដើរចូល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 កណ្ដាប់ដៃពីវ៉ាន់វឿនគ្រាជង្គង់ពីហាន់ពីអត់អីជង្គង់ពីហាន់ពីជង្គង់វ៉ាន់វឿនជង្គង់ហាន់ពីជង្គង់ហាន់ពីជង្គង់ហាន់ពីអូយដេកដួលទាំងលោកអញ្ញាកដាលចប់ទឹកទី3ចប់ទឹកទី3ទឹកទី4បាទលោកស្រីអ្នកនាងកញ្ញាជាទីគោរពជាទីរាប់អានយើងឈានទៅដល់ការប្រកួតបាត់ទឹកទី4ហើយគូដណ្ដើមនឹងការពៀពៀនក្រហមហាន់ពីម្ចាស់ពៀនវ៉ាន់វឿនមកដណ្ដើមពៀនបាទអ្នកឈ្នះគឺបានពៀន អមដោយទឹកប្រាក់បើសិនបើការពារពៀនបាន5លានតែបើសិនការពារបានអ្នកអ្នកដែលឈ្នះពៀននោះគឺបាន4លានរៀលនៅក្នុងនោះអំបញ្ញមិញឃើញថាអឺខ្មែរបរជិសនិងជីម៉ងបាទគឺលោកបានផ្ដល់លើកទឹកចិត្តអ្នកឈ្នះ4លានរៀលរីឯអ្នកចេញក៏បានលើកទឹកចិត្តដែរគឺ2លានរៀលលោកគ្រូបាទលោកគ្រូអញ្ញាកដាលដឹកចំណាប់និយាយកីឡាករទាំងពីរអត់ដើរចូលបន្តទៀតកដាប់ដៃខាងស្ដាំមួយកដាប់ដៃនេះគេថាកដាប់ដៃសជ័យណែអោគ្រាកកគ្រាកកជង្គង់ជង្គង់ទាញយាយាជង្គង់អោចាក់សោជាប់អត់ឲ្យហាន់ពីឡាជង្គង់បានទេលោកគ្រូលឹកចំណាប់ក៏ញែកកីឡាករទាំងពីរបាទបងប្អូនសប្តាហ៍ក្រោយខេមរាកំពូលអ្នកចំបាំងគុណខ្មែរអូយកន្លែងនេះចូលពីដៃណែនណែនបាទគឺយើងធ្វើដំណើរទៅស្រុកកំពង់ត្រាចបាទខេត្តកំពតណែប្រមាណដៃនេះបាទវ៉ាន់វឿនគេថាអូជួបកទូការពារថ្មិញបាទឥឡូវបន្តទៅទៀតបាទអ្នកដែលជួបកទូនេះគឺហាន់ពីរទេអត់អីចូលក្តាប់ដៃកន្លែងនេះពេញពេញរបស់ហាន់ពីរបាទក្តាប់ដៃនេះមិនធម្មតាទេហាន់ពីរម្ចាស់ខ្សែក្រវ៉ាត់ Extreme កម្ពុជាគុណខ្មែរបាទការពារបានពីសម័យកាលហើយអ្នកមន្តដើមគឺកូនសិស្សរបស់លោកគ្រូពេជ្រសុផាន់ទាំងពីរនាក់អាជាយាមដើរចូលហាន់ពីរនៅដដើរចូលដដែលអើកដាប់ដៃអូយមួយកែងមួយបាយកដាប់ដៃតែអត់ដល់ដូចគ្នាអត់ដល់ដូចគ្នាបាទសូមបញ្ជាក់ជូនទៅដល់ពុកម៉ែបងប្អូនថាការប្រកួតរបស់យើងធ្វើឡើង5ទឹកហើយមកគូទៀតដែលជាការប្រកួតគូចុងក្រោយនៅដើមខ្សែក្រវ៉ាត់ប្រាក់រវាងឌីមត្រំនិងមហាម៉ាត់ក្រោយទៅចប់ការប្រកួតមកគូនេះសិនបាទចាប់កាច់បោកដួលនៅលើក្តារក្រោកឡើងក្រេះអត់បញ្ហាទេបាទវ៉ាន់វឿនបាទវ៉ាន់វឿនតាំងឃុំដើរចូលអហាន់ពីទៅសៀចាក់មកជង្គង់ខាងស្ដាំអចាប់កាច់ខ្ទាស់ទៅជង្គង់មួយទៀតជង្គង់មួយទៀតណាជង្គង់មកកាផ្លេណាបាទចេះទាំងចាក់ចេះទាំងផ្ទះដល់ជាជង្គង់ទៀតបាទហាន់ពីដើរចូលដើរចូលហាន់ពីតែមើលទៅទន់តែអត់ចេះជ្រាយទេណែកែងកន្លែងនេះអត់បញ្ហាទេបាទអូយបាទដួលទៀតហើយបាទដួលលន់ទៅកណ្ឌុំនៅលើក្តារអអានពីចូលមកដៃទៀតកន្លែងនេះកៃរុះសមកវិញរបស់វ៉ាន់វឿនអលោកគ្រូអញ្ញាករាលនិយាយកីឡាករសិននៅសល់22វិនាទីទៀតចប់ទឹកទី4ហើយបាទទាញមកចូលកដាលដើម្បីបន្តការប្រកួតទៀតហាន់ពីនៅដដើចូលហាន់ពីពាក្យថាអសអហ្នឹងគឺអត់មានទេមានតែអស D ទៅមុខហើយបាទដើរចូលដើរចូលដើរចូលកដាប់ដៃកាន់ស្ដាំមួយពេញស្អាតមែនទែនចាក់ជង្គង់អហាន់ពីកន្លែងនេះឡើងជង្គង់បានទេវ៉ាន់វឿនក៏ចាក់សោកែងរបស់ហាន់ពីកន្លែងនេះក្រកែង ចាប់ទឹកទី4បាទទឹកទី5ដែលជាទឹកដាច់ព្រាន់បាទទឹកទី5ទឹកដាច់ព្រាន់ហើយបងប្អូនសូមកម្លាំងចិត្តមួយមកអាហាន់ពីបង្គោលក្រហមអ្នកការពារពៀនរាវ៉ាន់វឿនបង្គោលខៀវជាអ្នកមកដើមពៀនខ្មែរបប្រជានឹងជីបងឧបត្ថម្ភ6លានរៀលគូនេះអ្នកឈ្នះ4រៀលអ្នកចាញ់2លានរៀលក្នុងនោះអ្នកឈ្នះបើហាន់ពីការពារបាន5លានហើយប្រវ៉ាន់វឿនឈ្នះបាន4លានបាទអមជាមួយនឹងពៀនបាទព្យាយាមចាក់ជង្គង់ទៅវិញទៅមកដូចគ្នាបាទគូនេះបងប្អូនគិតថាអត់ចប់ទឹកទេណាបាទតែឥឡូវគេរាប់ពេលវេលានេះគឺជិតចប់ដែរហើយបាទដល់តមកទឹកនេះទៀតទេតោះជើងលោកគ្រូលឹកចំណាប់ចាប់ជាប់បាទអត់ឲ្យរើរួចទេបាទហើយចាប់ដើមដើរចូលហាន់ពីតាំងឃុំដើរចូលបាទបាទផ្ញើចិត្តនឹកទៅដល់លោកគ្រូឈុតសេរីផងបាទលោកគ្រូឈុតសេរីគាត់កំពុងតែទស្សនាការប្រកួតហើយបាទអាកន្លែងនេះលោកគ្រូអញ្ញាកដាលប្រាប់ហាន់ពីតែស្ដាប់ណាបាទនៅលើសង្វៀនអ្នកដែលមានអំណាចគុំជាងគេគឺលោកគ្រូអញ្ញាកដាលចូលក្តាប់ដៃទៅវិញទៅមកដូចគ្នាអចាប់គ្រាជាប់បំរុងតែចាក់ជង្គង់ទៅចាក់អត់ទាន់ទេលោកគ្រូអញ្ញាកដាលទៅដល់ហើយបាទអញ្ចឹងយើងចេញពីគូនេះគឺយើងឈានទៅដល់ការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់កោះកេះបាទណែកន្លែងនេះអូយហាន់ពីលើកាចណាកាចណាហាន់ពីកាចណាគេថាកាចណាបាទនេះអចង្គង់មួយទៀតអូយជង្គង់មួយទៀតកន្លែងនេះពីរជង្គង់ហើយពីរជង្គង់ខ្ទាស់ជើងកន្លែងនេះកែងកន្លែងនេះកែងបត់ដូចគ្នាហាន់ពីអាយយកែងកែងកែងទៅកែងមកកែងទៅកែងមកក្តាប់ដៃមិនធម្មតាទេបាទពិតជាមិនធម្មតាមែនអើលោកគ្រូអញ្ញាកដាលលោកគ្រូលឹកចំណាត់ថាចូលមកកដាសិនបន្តការប្រកួតទៀតដើរចូលហាន់ពីទៅទៀតកែងរបស់ហាន់ពីមួយកន្លែងនេះអូយបបច្ឆិតមកមែននេះអូយខ្ទាស់ជើងធ្វើឲ្យវ៉ាន់បឿនដួលអស់គូទិសឥឡូវក្រោកឡើងមកវិញដើរចូលបន្តទៀតកែងកន្លែងនេះមួយទៀតកែងសងវិញរបស់វ៉ាន់បឿនអូយកែងទៅកែងមក មានអត់ឈឺទេណាបាទមានអត់ឈឺទេដោយសារតែពួកគាត់មានការវឹកហាត់បានយ៉ាងចប់ជួនហើយបើថាមកកែកមួយពិធីកអីត្រឡប់យ៉ាងតិច2សប្តាហ៍ណែដើរចូលឲ្យចាប់គ្រាចាប់គ្រាចាក់ជង្គង់លោកគ្រូអាជ្ញាកណ្ដាលជួយទាន់ហើយកន្លែងនេះបាទពេលវេលាអត់ដល់មួយនាទីទៀតទេគឺចប់ហើយអើហាន់ពីនៅតបន្តតម្រុកមានន័យថាបើនិយាយពីបាល់ទាត់នេះគេថាគ្របចង់បត់តារាងលេងហើយណែណែកែងទៅបន្តទៀត បាទបាល់ទាត់គេហៅបត់តារាងលេងបាទហើយបើពាក្យរយវិញ70ទល់30កន្លែងនេះបាទព្យាយាមចាក់ទៅចាក់មកហើយអាចាប់គ្រាអាយយហាន់ទីគេថាចរិតចរិតចរិតក្មេងតូចអញ្ចឹងណាអញ្ចឹងវ៉ាន់វឿនមិនបាច់ប្រកាន់ទេអូនណាអត់អីទេបាទយ៉ាងណាក៏ដោយគេថាក្រោយចប់ការប្រកួតគេថាមិត្តភក្តិបាទតដែលបាទព្យាយាមដើរចូលបោះជង្គង់មួយរបស់ហាន់ពីគឺក្រាបដៃក្រាបមួយឆ្វេងមួយក្រាបដៃទៀតកែងមួយទៀតរបស់ហាន់ពីកែងសងវិញរបស់វ៉ាន់វឿនអាយ៉ាអាយ៉ាដើរចូលមកទៅលើទុំទឹកចប់ អូហូយ5ទឹកពេញចៅក្រមទាំង5សម្រាប់ឲ្យជ័យជំនះដោយឯកច្ឆន្ទនៅតែម្ចាស់ពានហាន់ពីតែយ៉ាងណាក៏សូមបាទអរគុណទៅដល់វ៉ាន់វឿនដែលតស៊ូរហូតទៅដល់5ទឹក។